សួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel YouTube របស់ខ្ញុំម្ដងទៀតហើយថ្ងៃនេះគឺយើងមកញ៉ាំផ្សិតមកជុលទឹកម្ទេសឲ្យទាំងអស់គ្នាដែលថ្ងៃនេះគឺខ្ញុំមានដល់តែមួយចានធំនេះហើយជាមួយនឹងប្រហិតសាច់គោរបស់យើងមួយចានដែរទាំងអស់គ្នានិយាយទៅគឺខ្ញុំឃ្លានមកអាទិត្យជាងហើយអត់ដែរបានធ្វើញ៉ាំសោះឥឡូវគឺយើងមកញ៉ាំវិញទាំងអស់គ្នាគ្នាផ្សិតមកជុលទឹកម្ទេសរបស់យើងគឺឈ្ងុយមែនតើឥឡូវគឺយើងបន្ថែមជាមួយនឹងសោះហឹររបស់យើងថែមទៀតណា
រៀបរយឡើងទាំងអស់គ្នាអរគុណច្រើនបាយបាយ